សួស្តីលោកអ្នកស្ដាប់ជាទីមេត្រីនៅក្នុងសប្តាហ៍នេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ប្រវត្តិសាស្ត្រខ្មែរនៅក្នុងរាជព្រះបាទស្រីសុរិយោទ័យនិងព្រះបាទធម្មរាជាគោ3ព្រះបាទស្រីសុរិយោទ័យព្រះបាទស្រីសុរិយោទ័យជាព្រះរាជបុត្ររបស់ព្រះបាទនារាយរាជាក្រោយពីព្រះអង្គទ្រង់ចូលទិវង្គតទៅហើយព្រះរាជវង្សានុវង្សអង្គអគ្គមហាសេនាសេនាបតីមន្ត្រីទាំងពួងយាងព្រះស្រីរាជាឲ្យឡើងសោយរាជស្នងព្រះជេដ្ឋានោះមកព្រះអង្គមានកំហឹងយ៉ាងខ្លាំងឆ្លៀតឱកាសដែលព្រះស្រីរាជាជាព្រះបិតុលានិងជាស្ដេចសោយរាជជាប់ដៃនាំទ័ពទៅច្បាំងជាមួយសៀមដើម្បីដណ្ដើមទឹកដីខ្មែរភាគខាងលិចមកវិញព្រះស្រីសុរិយោទ័យក៏បានកទ័ពយ៉ាងច្រើនរួចវាយទន្ទ្រានយកខេត្តមួយចំនួននៅភាគខាងកើតឈៀងខាងជើងនៃប្រទេសដែលអ្នកប្រវត្តិវិទូខ្លះថាត្រង់តំបន់ចេនឡាដីគូពីដើមហើយឡើងសោយរាជនៅទីនោះដោយមានព្រះនាមក្នុងរាជថាព្រះរាជអង្ការព្រះស្រីសុរិយោទ័យរាជាធិរាជរាមាបរមបពិតដោយយកទួលបាសានជាទីក្រុងព្រះស្រីសុរិយោទ័យរាជាធិរាជបានដឹកនាំទ័ពធ្វើសឹកសង្គ្រាមជាមួយនឹងព្រះស្រីរាជាជាព្រះបិតុលាអស់រយៈពេលជាង10ឆ្នាំមិនចាញ់មិនឈ្នះធ្វើឲ្យរាជប្រជាវេទនាខ្លោចផ្សាយ៉ាងក្រៃលែងនៅពេលដែលដឹងថាព្រះចៅចក្រពត្តិប្រទេសសៀមបាននាំទ័ពចូលមកស្រុកខ្មែរតាមសំណូមពរព្រះធម្មរាជាហើយបានឃាត់ខ្លួនព្រះបិតុលាស្រីរាជានោះព្រះស្រីសុរិយោទ័យជាក្មួយទ្រង់ត្រេកអរណាស់ពេលដែលព្រះចៅចក្រពត្តិសៀមទ្រង់យាងព្រះអង្គឲ្យមកជួបដើម្បីចរចាសម្រុះសម្រួលគ្នាព្រះអង្គទ្រង់យាងមកភ្លាមដោយសង្ឃឹមថាព្រះចៅចក្រពត្តិស្ដេចសៀមនឹងផ្សាយរាជសម្បត្តិនគរកម្ពុជានេះមកឲ្យព្រះអង្គជាមិនខានប៉ុន្តែទីបំផុតព្រះអង្គក៏ដូចជាដៃគូសង្គ្រាមរបស់ព្រះអង្គគឺព្រះបិតុលាស្រីរាជាដែរត្រូវបានទ័ពព្រះចៅចក្រពត្តិសៀមដែលចូលមកធ្វើអន្តរាគមន៍តាមសំណូមពររបស់ព្រះធម្មរាជាដែលជាបុត្រអ្នកមានងស៊ីសង្ងាមជាជាតិសៀមដែរនោះបានចាប់បញ្ជូនយកទៅស្រុកសៀមជាមួយគ្នាហើយទ្រង់សោយទីវង្គតនៅស្រុកសៀមនោះក្នុងរយៈពេលតែប៉ុន្មានខែប៉ុណ្ណោះក្រោយពីការចូលទីវង្គតរបស់ព្រះស្រីរាជាគឺនៅក្នុងឆ្នាំ1485នៃគ្រិស្តសករាជឯឯកសារខ្លះថាទ្រង់សុគតនៅតាមផ្លូវគោ4ព្រះបាទធម្មរាជាព្រះធម្មរាជាជាព្រះអនុជរបស់ព្រះនារាយរាជានិងជាបុត្រពៅរបស់ព្រះបាទពញាយ៉ាតដែលមានព្រះមាតាជាជាតិសៀមឈ្មោះអ្នកមនាងស៊ីសាងាមក្នុងពេលដែលព្រះស្រីរាជាជាព្រះជេដ្ឋាជាស្ដេចសោយរាជទ្រង់លើកទ័ពទៅធ្វើសឹកសង្គ្រាមជាមួយនឹងសៀមដើម្បីរំដោះយកខេត្តខ្មែរភាគខាងលិចមកវិញនោះព្រះអង្គទ្រង់មាននេតិជាព្រះឧបរាជហើយត្រូវទទួលមើលការខុសត្រូវការពាររាជធានីឲ្យបានមាំមួនក្នុងពេលដែលព្រះបាទសុរិយោទ័យទ្រង់បះបោដណ្ដើមរាជពីព្រះជេដ្ឋាព្រះអង្គហើយវាយដណ្ដើមបានខេត្តមួយចំនួននោះព្រះ
្រះធម្មរាជាទ្រង់បានខ្វល់ខ្វាយចាត់កម្លាំងឲ្យរក្សាការពារខេត្តបានជាច្រើនទុកថ្វាយព្រះចេតាហើយថ្វាយដំណឹងនេះទៅព្រះស្រីរាជាជាព្រះចេតាឲ្យទ្រង់ជ្រាបប៉ុន្តែមិនយូរប៉ុន្មានក្រោយពីពេលដែលឃើញថាសង្គ្រាមស៊ីវិលដើម្បីដណ្ដើមរាជគ្នារវាងមាននិងក្មួយគឺរវាងព្រះស្រីរាជានិងព្រះសុរិយោទ័យអូសបន្លាយកាន់តែយូរទៅផងហើយទ្រង់បានស្ដាប់ពាក្យញុះញង់របស់មន្ត្រីជំនិតរបស់ព្រះអង្គផងព្រះអង្គក៏ប្រែព្រះទ័យហើយព្រមឡើងសោយរាជលើទឹកដីដែលព្រះអង្គកាន់កាប់ដោយមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះធម្មរាជាមហាចក្រពត្រាធិរាជដើម្បីបញ្ចប់សង្គ្រាមរវាងខ្មែរនិងខ្មែរនេះនិងដើម្បីបានសោយរាជតែមួយអង្គឯងលើកម្ពុជាទាំងមូលផងព្រះធម្មរាជាបានធ្វើចុតម៉ាយទៅពឹងព្រះចៅចក្រពត្រសៀមឲ្យមកចូលជួយធ្វើអន្តរាគមន៍ដើម្បីគ្រប់គ្រងដល់ការស្នើសុំរបស់ព្រះធម្មរាជានេះក្បួនទ័ពសៀមធំធំពីរបានលើកចូលមកកម្ពុជាមួយតាមផ្លូវសមុទ្រចុះត្រង់ខេត្តពីមឯទ័ពជើងគោកដែលដឹកនាំផ្ទាល់ដោយព្រះចៅចក្រពត្រសៀមមកតាមផ្លូវបាត់ដំបងធ្វើដំណើរត្រង់មកភ្នំពេញហើយទីបំផុតព្រះបាទស្រីរាជាព្រមចុះចូលបញ្ចប់សង្គ្រាមផងហើយព្រះស្រីសុរិយោទ័យយល់ច្រឡំខំចូលទៅជួបព្រះចៅចក្រពត្រស្ដេចសៀមបំណងបានមកគាត់រាជតែម្នាក់ឯងផងព្រះចៅចក្រពត្រស្ដេចសៀមក៏ចាប់យកស្ដេចខ្មែរទាំងពីរព្រះអង្គនាំយកទៅស្រុកសៀមដែលមិនយូរប៉ុន្មានព្រះអង្គទ្រង់សុគតនៅទីនោះហើយថ្វាយរាជសម្បត្តិមកព្រះធម្មរាជាសោយរាជលើកម្ពុជាទាំងមូលរហូតមកនេះគឺជាលើកដំបូងហើយក្នុងប្រវត្តិសាស្ត្រជាតិកម្ពុជាដែលស្ដេចខ្មែរមួយអង្គត្រូវបានជាតិសៀមគ្រប់គ្រងហើយលើកឲ្យឡើងសោយរាជថ្មីត្បិតតែព្រះអង្គទ្រង់សោយរាជដោយសុខសន្តិភាពដោយជួយឧបត្ថម្ភគ្រប់គ្រងព្រះពុទ្ធសាសនាឲ្យបានរីកចម្រើនដូចជាបានសាងនៅព្រះចេតិយដើម្បីតម្កល់ព្រះសារីរិកធាតុនៅខេត្តអាសន្ទុកហើយមានព្រះហឫទ័យប្រាថ្នាចង់បានពុទ្ធភូមិមែនប៉ុន្តែក៏គឺពីពេលនោះមកដែរដែលប្រទេសខ្មែរបានបាត់បង់ការគ្រប់គ្រងលើខេត្តទីរបស់ខ្លួនទៀតគឺខេត្តនគររាជសីមានិងខេត្តចន្ទបុរីព្រះធម្មរាជាទ្រង់សោយទីវង្គតនៅឆ្នាំ1504នៃគ្រិស្តសករាជនៅរាជធានីចតុមុខហើយព្រះអធិធិធរបស់ព្រះអង្គត្រូវបានគេបញ្ចុះនៅចេតិយមួយប្រពព្រះពុទ្ធចេតិយក្នុងខេត្តអាសន្ទុកលោកអ្នកនាងទើបតែបានស្ដាប់ការរៀបរាប់ប្រវត្តិសាស្ត្រខ្មែរក្នុងរាជព្រះបាទស្រីសុរិយោទ័យនិងព្រះបាទធម្មរាជានៅសប្ដាហ៍ក្រោយសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់ព្រះបាទស្រីសុគន្ធបុត្រសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានស្ដាប់កុំបីខានឡើយ។